បាត់មុខយូរ សឹម ស្រីនិច លេចមុខក្នុងទម្រង់ល្ខោនបាសាក់សម័យឌីជីថលរឿង កែវមណីរតនាធីតាមុខសេះ ជាមួយលោក ប៉ែន ចំរុង។ បាត់មុខពីឆាកសម្ដែងយូរស្រាប់ តែតារាស្រី សឹម ស្រីនិច បានលេចមុខជាថ្មីនៅក្នុងទម្រង់ល្ខោនបាសាក់សម័យឌីជីថលរឿង កែវមណីរតនាធីតាមុខសេះ ជាមួយលោក ប៉ែន ចំរុង តាមរយៈស្នាដៃសម្ដែងរបស់នាងរួមជាមួយសិល្បកររាប់រយនាក់ពិតជាទទួលបានការគាំទ្រខ្លាំងពីមហាជន។ ទាំងទស្សនីយភាពទម្រង់ល្ខោនបាសាក់សម័យឌីជីថលរឿង កែវមណីរតនាធីតាមុខសេះ ពិតជាទទួលបានការចាប់អារម្មណ៍ខ្លាំងបន្ទាប់ពីបានសម្ដែងនៅជូនសាធារណជនទស្សនាកម្សាន្តអារម្មណ៍កាលពីចុងសប្តាហ៍មុន។ កញ្ញា សឹម ស្រីនិច ត្រូវបានជ្រើសរើសសម្ដែងជានាងកែវមណីរតនា ឬនាងជាកែវណាម៉ា ថ្វីត្បិតតែជាលើកដំបូងដែល សឹម ស្រីនិច សម្ដែងក្នុងទម្រង់ល្ខោនបាសាក់នេះ ប៉ុន្តែនាងពិតជាធ្វើបានយ៉ាងល្អ មិនថាពេលសម្ដែងជានាងកែវណាម៉ាដែលមានមុខមាត់មិនសូវស្អាត ឬនាងជាកែវមណីរតនាដែលមានសម្រស់ផូរផង់ ជាក់ស្ដែងអ្នកដែលបានទៅទស្សនាផ្ទាល់បានលាន់មាត់សរសើរថានាងគ្រប់ៗគ្នា។ កញ្ញា សឹម ស្រីនិច បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួន នាងពិតជារីករាយដែលបានចូលរួមសម្ដែងនៅក្នុងល្ខោនបាសាក់សម័យឌីជីថលរឿង កែវមណីរតនាធីតាមុខសេះ ដែលមានសិល្បកររាប់រយនាក់ចូលរួមសម្ដែង។ បន្ទាប់ពីមានវត្តមាននៅក្នុងល្ខោនបាសាក់នេះរួច សឹម ស្រីនិច ក៏ត្រៀមខ្លួននឹងប្រឡូកក្នុងវិស័យសិល្បៈឡើងវិញ ក្រោយបាត់មុខពីឆាកសម្ដែងអស់ពេលជាច្រើនឆ្នាំ។ នាងរំពឹងថាការវិលត្រឡប់របស់ខ្លួនលើកនេះនៅតែទទួលបានការស្រឡាញ់និងការគាំទ្រពីសំណាក់បងប្អូនទស្សនិកជន។ គួររំលឹកផងដែរថា កញ្ញា សឹម ស្រីនិច គឺជាតារាសម្ដែងដ៏មានទេពកោសល្យម្នាក់ នាងធ្លាប់លេចមុខនៅក្នុងរឿងភាគនិងរឿងដុំជាច្រើន ប៉ុន្តែក្រោយពីល្បីឈ្មោះនាងសម្រេចចិត្តចាកចេញពីសិល្បៈដើម្បីងាកទៅចាប់អាជីពរកស៊ីជំនួញវិញ ដោយឡែកទើបតែមួយឆ្នាំចុងក្រោយនេះនាងសម្រេចចិត្តវិលត្រឡប់មកកាន់ឆាកសម្ដែងឡើងវិញ។